Bà số đây này tụiគ្នាស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងយើងជួបគ្នាសារជាថ្មីនៅក្នុងវីដេអូនេះហើយនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីមុខងារមួយចំនួនដែលសំខាន់នៅក្នុងការបង្កើតតារាងហើយនឹងពាក់ព័ន្ធជាមួយនឹងតារាងផងដែរអញ្ចឹងកុំឲ្យខាតពេលខ្ញុំសូមបង្ហាញយកតែម្ដងបាទអញ្ចឹងក្នុងវីដេអូមុនខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៅក្នុងការបង្កើតតារាងអញ្ចឹងអ្នកទាំងអស់គ្នាដែលចូលមកក្រោយៗអាចទៅបើកមើលវីដេអូនៅដល់ពេលខ្ញុំផុសការមុនបានអាចទៅមើលបានបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងលម្អិតទៅលើមុខងារសំខាន់មួយចំនួនដែលពាក់ព័ន្ធទៅនឹងតារាងអញ្ចឹងដើម្បីរៀបចំតារាងរបស់យើងឲ្យស្អាតគឺអ្នកទាំងអស់គ្នាត្រូវស្វែងយល់ពីមុខងាររបស់វាអញ្ចឹងនៅពេលដែលយើងបានយល់ពីមុខងាររបស់វាគឺយើងអាចធ្វើការកំណត់តារាងទៅតាមតម្រូវការជាក់ស្ដែងរបស់យើងបានបាទអញ្ចឹងដើម្បីចូលមកកាន់តារាងខ្ញុំសូមបង្ហាញនៅមុខងារដែលយើងត្រូវប្រើហ្នឹងគឺជាមុខងារ layout បាទអញ្ចឹងនេះជាគំរូឧទាហរណ៍មួយដែលខ្ញុំបានរៀបចំជូនជាឧទាហរណ៍បាទអញ្ចឹងដើម្បីបានថ្មីខ្ញុំសូមបង្កើតតារាងថ្មីមួយដើម្បីជាឧទាហរណ៍អញ្ចឹងក្នុងការបង្កើតតារាងអ្នកទាំងអស់គ្នាគ្រាន់តែចូលមកកាន់ insert នេះមកហើយធ្វើការរើសបាទធ្វើការរើសជួសជុលជួអីប្រហែលអញ្ចឹងទៅអញ្ចឹងខ្ញុំដាក់ឧទាហរណ៍អញ្ចឹងមកយើងរាប់មកជួសជុលប្រហែលយើងរាប់ប៉ុណ្ណឹងមកបាទហើយយើងចាប់ផ្ដើមធ្វើការបង្កើតយកតែម្ដងខ្ញុំឧទាហរណ៍ជូនបាទអញ្ចឹងខ្ញុំយកប៉ុណ្ណេះបាទយកប៉ុណ្ណេះចុះអូខេខ្ញុំយកប៉ុណ្ណេះយក5 × 5អញ្ចឹងពេលដែលយើងបានមកគឺយើងចាប់ផ្ដើមធ្វើការរំកិលតារាងរបស់យើងជាធម្មតាតារាងរបស់យើងបានមកគឺអត់តន់មានតម្រងស្អាតបែបនេះទេអញ្ចឹងគឺយើងធ្វើការកំណត់ទី1អ្នកទាំងអស់គ្នាធ្វើការកំណត់ទៅលើទំហំជាមុនសិនទំហំអក្សរមានន័យថានៅពេលដែលយើងបើកមកដំបូងគឺតារាងរបស់យើងគឺមានលក្ខណៈតូចដោយសារតែយើងអត់តន់ធ្វើការកំណត់ទៅលើម៉ូដហើយនឹងទំហំអក្សរអញ្ចឹងដើម្បីឲ្យងាយស្រួលក្នុងការប្រើប្រាស់គឺយើងធ្វើការកំណត់ទៅលើទំហំអក្សរហើយនឹងម៉ូដអក្សរជាមុនសិនបាទអញ្ចឹងយើងធ្វើការចុចនៅត្រង់ចំណុចមួយនេះសញ្ញាបូកហ្នឹងបាទយើងចុចលើវាមួយមកបន្តមកទៀតអ្នកទាំងអស់គ្នាចូលមកកាន់ home ហើយយើងធ្វើការជ្រើសរើស font មួយដែលយើងប្រើញឹកញាប់ហើយ font នេះខ្ញុំបានបង្រៀនហើយនៅក្នុងមេរៀនកន្លងទៅហ្នឹងបងប្អូនអាចចូលទៅមើលវីដេអូចាស់ៗបានបាទអញ្ចឹង font ដែលយើងប្រើភាគច្រើនគឺ font ខ្មែរ OS សៀមរាបបាទយើងចុចលើវាមកហើយຂະຫນາດទំហំស្តង់ដារដែលគេប្រើទូទៅគឺអាចចន្លោះពី10គុតរហូតដល់12បាទសម្រាប់អត្ថបទទូទៅហើយចំណងជើងយើងអាចដល់14 13ចឹងទៅណាអញ្ចឹងសម្រាប់អត្ថបទធម្មតាយើងយក14មកបាទអូខេអញ្ចឹងយើងបានតារាងបែបនេះមកប៉ុន្តែករណីមួយនេះគឺយើងត្រូវធ្វើការកំណត់ទៅលើគម្លាតហើយនឹងទំហំតារាងរបស់យើងព្រោះអីតារាងរបស់យើងមានកន្លែងខ្លះត្រូវដាក់ឲ្យវាតូចហើយកន្លែងខ្លះត្រូវដាក់ឲ្យវាធំអូខេអញ្ចឹងដើម្បីធ្វើការសេរីរបស់វាសេរីតារាងរបស់នឹងឲ្យមើលទៅមានភាពស្អាតយើងដំបូងគឺយើងធ្វើការយកម៉ៅមកដាក់ឲ្យចំលើខ្សែជួរឈរនេះមកយើងហៅថា column ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាយកដាក់លើវាអញ្ចឹងមកហើយធ្វើការអូសបញ្ចូលបាទអញ្ចឹងចុចម៉ៅឆ្វេងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងយើងបានបែបនេះមកមួយអូខេបន្តមកទៀតយើងធ្វើការអូនេះមកយើងសេរីខ្ញុំយកគំរូបែបនេះបណ្ដោយបាទខ្ញុំយកគំរូបែបនេះអូខេយើងធ្វើការសេរីមកបាទសេរីទាញវាចឹងមកហ្នឹងហើយអានេះជាលំហាត់អនុវត្តទេអ្នកទាំងអស់គ្នាអាចធ្វើការអនុវត្តបានបាទយើងទាញវាចឹងមកអូខេអានេះយើងទាញតែមកប៉ុន្តែករណីឡើយនេះដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងក្នុងនេះគឺយើងធ្វើការបង្កើតតារាងមកប៉ុន្តែស្រាប់តែខ្វះមួយតែយើងត្រូវធ្វើបែបណាលុបចោលហើយបង្កើតថ្មីអត់ទេគឺយើងមានមុខងារក្នុងការបង្កើតអញ្ចឹងនៅក្នុងមេរៀននេះខ្ញុំនឹងលម្អិតទៅលើមុខងារសំខាន់ដែលយើងប្រើភាគច្រើនពាក់ព័ន្ធទៅនឹងតារាងអូខេឥឡូវកុំឲ្យខាតយើងចូលមកត្រង់នេះមកអញ្ចឹងចំពោះករណីខ្វះតារាងអ្នកទាំងអស់គ្នាចូលមកកាន់ layout នេះមកបាទចូលមកកាន់ layout ហើយបន្តមកទៀតយើងមើលទៅលើ row និង column បាទអញ្ចឹងនៅត្រង់នេះអ្នកទាំងអស់គ្នានឹងឃើញមាន4 function នៅក្បែរគ្នាហ្នឹងគឺមាន insert above insert below insert left និង insert right អញ្ចឹងអ្នកទាំងអស់គ្នាមើលតើយើងចង់បញ្ចេញទៅឆ្វេងឬក៏ស្ដាំអញ្ចឹងកន្លែងនេះគឺយើងបាត់នៅផ្នែកខាងស្ដាំបាទអញ្ចឹងយើងធ្វើការចុចទៅលើ insert right មកអូខេនេះគឺយើងទទួលបានតារាងមួយបន្លោះទៀតចូលមកអញ្ចឹងនេះគឺជាមុខងារសំខាន់មួយដែរចំពោះបងប្អូនថ្មីដែលប្រើទៅលើកម្មវិធី Word ពេលខ្លះអាចមានការលំបាកអញ្ចឹងសម្រាប់បងប្អូនចាស់ៗគឺមិនជាបញ្ហាប្រហែលទេអញ្ចឹងយើងបានតារាងមកអូខេអញ្ចឹងកន្លែងនេះគឺយើងអាចធ្វើការលុបវិញក៏បានបាទអ្នកនរគ្នាត្រូវការលុបឧទាហរណ៍ខ្ញុំត្រូវការលុបវិញអីចឹងណាយើងអាចមើលមកត្រង់នេះអញ្ចឹងកន្លែងនេះគឺជាមុខងារ delete យើងអាចធ្វើការលុបវាបាន
hay dừng lục nó nhưng thằng mơ đài ta lục ní chỉ chủ số rồi cái chủ địch bà xin chỉ chủ số dừng mơ từ lỡ khả lắm bà chủ đích dừng mơ từ lỡ rô tạm đòn bà anh ấy dừng lục tù tờ từng bà chắc anh ấy trong miền chạy lệ mỗi cái chủ số khi ông xâm lục chủ số tạm đòn bà ok hình bà đấy chắc nhưng cho mà thay một với những con là cho từ lời insert right này máu cứ bàn một mình thầm đà bà ok này mùi hay mùi tiết bé pon tần nâng ca đã bó mà chẳng bé pon tần nâng ca đã bóคือយើងធ្វើការ select ទៅលើតារាងមួយណាដែលយើងធ្វើការដាក់ពណ៌ចឹងនៅទាំងអស់គ្នាត្រឡប់មកខាងនេះវិញគឺ table design គឺយើងយកពាក្យថា shading ចឹងកន្លែងនេះគឺយើងអាចធ្វើការរើសពណ៌បានហើយចឹងបើករណីអ្នកទាំងអស់គ្នាអត់ពេញចិត្តពណ៌លើនេះទេគឺយើងអាចធ្វើការមកមើលទៅលើ more color នេះបានក្នុង more color នេះគឺយើងមានពីរទៀតមាន standard ហើយនិង custom ចឹងអ្នកទាំងអស់គ្នាអាចធ្វើការរើសបានចឹងខ្ញុំឧទាហរណ៍ថាខ្ញុំយក standard ទៅពណ៌វាមានស្រាប់បែបនេះយើងធ្វើការ OK បាទចឹងយើងបានពណ៌មកចឹងអ្នកនរគ្នាវាអក្សរចូលធម្មតាមកហើយមួយទៀតគឺយើងធ្វើការ merge បែបនេះចឹងនៅត្រង់ចំណុចនេះគឺមានន័យថាតារាងទាំងអស់ហ្នឹងគឺត្រូវបានបញ្ចូលឲ្យទៅតែមួយបន្លោះប៉ុន្តែជាក់ស្ដែងរបស់យើងនេះគឺមានរហូតដល់ទៅ5បន្លោះអញ្ចឹងយើងចង់បញ្ចូលវាឲ្យទៅតែមួយបន្លោះគឺងាយទេអញ្ចឹងដំបូងគឺអ្នកទាំងអស់គ្នាធ្វើការ select លើវាមកចុចមកខាងឆ្វេងឲ្យចប់ហើយធ្វើការអូសវាបែបនេះមកគឺយើងនឹងទទួលបានការ select បែបនេះអញ្ចឹងបងប្អូនទាំងអស់គ្នាមើលមកត្រង់ពាក្យថា merge បាទ merge អញ្ចឹងគឺយើងចុចទៅលើ merge cell នេះមកអូខេអ្នកទាំងអស់គ្នានឹងទទួលបានបែបនេះហើយចំពោះអក្សរបើយើងធម្មតាបើសិនជាយើងទៅសេទៅឧទាហរណ៍ខ្ញុំឧទាហរណ៍ទៅសេបើសិនជាយើងទៅសេមកគឺវានឹងចេញបែបនេះនៅលើបែបនេះអញ្ចឹងករណីចំពោះអ្នកទាំងអស់គ្នាប្រើថ្មីគឺយើងអាចធ្វើការពិនិត្យមកលើនៅលើ layout បាទអញ្ចឹងខ្ញុំសូមបញ្ជាក់ផងដែរពាក់ព័ន្ធទៅនឹងមុខងារ layout នេះគឺវាផ្ដោតទៅទាំងអស់ជាមួយនឹងតារាងមានន័យថារាល់ផ្នែកឬក៏មុខងារដែលពាក់ព័ន្ធនឹងតារាងហ្នឹងគឺនៅក្នុង layout ហ្នឹងសឹងតែទាំងអស់ហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចមកមើលទៅលើ layout នេះមកគឺឃើញមុខងារទាំងអស់ហ្នឹងហើយអញ្ចឹងយើងអាចដាក់ឲ្យវាចំកណ្ដាលយើងចុចត្រង់ alignment នេះនៅក្នុងនេះបាទអញ្ចឹងបងប្អូនដាក់មកចង់ទៅឆ្វេងទៅស្ដាំកណ្ដាលអី8ទិសហ្នឹងដាក់មួយណាក៏បានដែរបានតែកណ្ដាលឆ្វេងស្ដាំទិសអេសានទិសអីហ្នឹងយើងដាក់មកបាទហើយមួយទៀតបើចង់អក្សរយើងបាសជើងទៅលើអីហ្នឹងនេះបងប្អូនមើលមកឡើយនេះអញ្ចឹងត្រង់ចំណុច text direction នេះគឺយើងអាចធ្វើការបំលាស់ទីបានបែបនេះអូខេអញ្ចឹងចំពោះគ្នាយើងថ្មីប្រហែលជាលំបាកប៉ុន្តែចំពោះអ្នកដែលសិក្សាកន្លងទៅហ្នឹងគឺប្រហែលជាមិនសូវជាលំបាកទេបាទត្រង់បញ្ហានេះខ្ញុំបានបង្ហាញឲ្យម្ដងហើយអូខេអញ្ចឹងមានប៉ុណ្ណឹងពាក់ព័ន្ធទៅនឹងសំខាន់ផ្នែកនឹងតារាងជាទូទៅគឺយើងប្រើឃើញជួបតែ3មុខងារទេដែលប្រើភាគច្រើនគឺទី1 column ហើយនឹង row នេះហើយមួយទៀតគឺ merge ហើយចុងក្រោយដែលសំខាន់ជាងគេហ្នឹងគឺទៅលើ alignment ហើយសេសសល់ប្រហែលគឺយើងអាចប្រើទៅលើ mode ផ្សេងបានទៅលើតារាងណាបាទអ្នកទាំងអស់គ្នាអាចប្រើបាននៅលើនេះអូខេអញ្ចឹងក្នុងវីដេអូនេះគឺមានប៉ុណ្ណឹងបាទខ្ញុំសង្ឃឹមថាវីដេអូនេះអាចជួយអ្នកទាំងអស់គ្នាបានអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយហើយអរគុណច្រើនចំពោះការតាមដានទស្សនាអ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលា